សាប់នេះអត់អីទេបោះជត់ទឹកអីដែរយ៉ាហើយយកដាក់បាយចូលមកអត់ដាក់ចូលវិញបាទឯងមកទេSafi, Safi, Safi. Oh yeah.走快走快走快
ទឹកកពុះថតរីស្បាយចាក់ទឹកអូហេពួកចាក់ទឹកទឹកសមុទ្រមានទេទឹកសមុទ្រអត់មានបាក់តេរីទេวอทเบบี้ฮะอ๋อ